សូមគោរពនឹងជម្រាបសួរដល់ប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់នាំអ្នកទាំងអស់គ្នាទៅមើលគូដ៏ធំមួយនៅក្នុងព្រឹត្តិការណ៍ AFC Champions League 2ប្រិយមិត្តយើងជាជំនួបជួបគ្នារវាង Al Nassr ជាមួយនឹង Gamba Osaka ដែលមកពីជប៉ុនប្រិយមិត្តយើងការប្រកួតមួយនេះក្រុងនឹងធ្វើឡើងនៅយប់ថ្ងៃសៅរ៍ចូលថ្ងៃអាទិត្យវេលាម៉ោង 12:45 នាទីរំលងអាទិត្យទៅហើយដំបូងនេះយើងធ្វើការវិភាគនិងគិតគូរទៅលើទម្រង់លេងរបស់ Al Nassr ក៏ដូចជាOsaka ជាមុនសិនប្រិមិត្ត Al Nassr យើងឃើញថាជាក្រុមមួយដែលចូលចិត្តលេងបុកច្រើនបុកក៏ចូលចិត្តបុកការពារក៏ការពារលេងបែបធម្មតាមិនចូលចិត្តការពារពេកក៏មិនចូលចិត្តបុកសគ្រប់អីពេកដែរគឺបែបធម្មតាគ្រប់គ្រងបាល់ហើយក៏50-50ទេសម្រាប់Al Nassrក៏ប៉ុន្តែយើងឃើញថាក្រុមដែលមកពីជប៉ុនណាប្រិមិត្តគឺOsaka គឺជាក្រុមមួយដែលចូលចិត្តលេងបែប counter attack បែបលឿនពួកកីឡាកររបស់គេគឺមួយច្បាស់ដែរសម្រាប់Osaka មានន័យថាក្រុមOsakaរបស់ជប៉ុនគឺចូលចិត្តលេងបែបទប់ហើយ counter លឿនអញ្ចឹងបែបដូចបងប្អូនតែនិយាយថាលេង counter attack ណាបងប្អូនយើងគឺបែបហ្នឹងហើយមួយចំណុចទៀតបងប្អូនចង់ឲ្យបងប្អូនចាំសង្កេតមើលពីចំណុចខ្លាំងរបស់Al Nassrក៏ដូចជាOsakaចំណុចខ្លាំងរបស់Al Nassrយើងឃើញហើយថាអ្វីគឺជាតំបន់ប្រយុទ្ធតំបន់ប្រយុទ្ធដែលពោពេញទៅដោយកីឡាករកំពូលលំដាប់ពិភពលោកប្រិមិត្តមិនមែនលំដាប់អាស៊ីលំដាប់ធម្មតាបំបែកអីមកទ្វីបអីណាគឺលំដាប់ពិភពលោកតែម្ដងប្រិមិត្តដឹងហើយមាននរណាខ្លះមានពូដូមានចៅហ្វីលីកមានម៉ាណេអីជាដើមចឹងទៅប្រិមិត្តយើងចំណែកឯខាងOsakaគឺអ្វីដែលគេកោតសង្កល់ឃើញថាល្អខ្លាំងគឺផ្នែកបម្រើកីឡាករបម្រើរបស់ពួកគេមានភាពច្បាស់លាស់ឬក៏គេហៅថាចែកបាល់គ្រប់តំបន់ទីលានលេងតែម្ដងអញ្ចឹងអ្វីដែលគួរឲ្យភ័យខ្លាចដែលAl Nassrគួរតែប្រយ័ត្នគឺតំបន់បម្រើរបស់Osaka ហ្នឹងហើយអញ្ចឹងការរំពឹងទុករបស់ខ្ញុំណាបើយើងកលេចទៅមើលAl Nassrខ្ញុំកត់ថាភាគរយAl Nassrឈ្នះហ្នឹងគឺមានភាគរយខ្ពស់ជាងបន្តិចទៅលើ Gamba Osaka ដោយសារតែ Al Nassr លេងនៅក្នុងទឹកដីរបស់អារ៉ាប៊ីសាអូឌីតនេះគឺផ្ទាល់តែម្ដងបងប្អូនយើងហើយបើយើងផ្អែកទៅលើline up គឺ Al Nassr គេមានតំបន់ប្រយុទ្ធហ្នឹងគឺមុតស្រួចសម្រាប់Al Nassrទោះបីជាយ៉ាងណាក៏ដោយក្រុមមកពីប្រទេសជប៉ុនគេមានភាពអត់ធ្មត់ច្រើនក្នុងការប្រកួតមានន័យថាគេលេងនឹងថងតែម្ដងគេអត់control អីញ៉ៃទេអញ្ចឹងការប្រកួតមួយនេះអត់សូវជាមានគ្រាប់បាល់ច្រើនទេប្រសិនGamba Osaka គេរក្សាទម្រង់ការពារបានល្អនៅក្នុងការប្រកួតមួយនេះអញ្ចឹងបើយើងកលេចមកមើលស្ថិតិ5ប្រកួតចុងក្រោយរបស់Al Nassr 5ប្រកួតចុងក្រោយរបស់Al Nassrនោះគឺគេធ្វើបានល្អមែនទែនដោយគេឈ្នះដល់តែ3លើកស្មើ1លើកហើយចាញ់តែ1លើកទេសម្រាប់Al Nassrប៉ុន្តែបើយើងកលេចទៅមើលGamba Osaka វិញធ្វើមិនសូវជាបានល្អទេដោយ5ប្រកួតចុងក្រោយនោះគឺGamba Osaka ចាញ់ទៅដល់3លើកណាបងប្អូនយើងអើយហើយឈ្នះតែ2លើកទេបងប្អូនយើងកុំភ្លេចjoin channel Telegram មួយផងដើម្បីទស្សនាការប្រកួតដ៏អស្ចារ្យមួយនេះនៅក្នុងchannel 7C Sport ផ្ទាល់តែម្ដងបងប្អូនយើង